គណៈទេអ្នកមធុរតនតយស័កទូព្រះអង្គខ្ញុំបកណ្ណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះជុំបីនៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមពងពួរប្រសើរមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃទាំងដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទៀតពីខ្ញុំបកណ្ណាហ្នឹងហើយតាក់ភ្លេងពេលក្រោនតិចតិចទៀតខ្ញុំលឺពេកទៅណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចគណៈនយោបាយរងសម្តេចតាមឋានានុក្រមទាំងអស់ទៀតសូមនមស្ការក្រាបថ្វាយបង្គំចំពោះលោកចាស់ខោសធំទៀងខឿនសុខីដែលជាព្រះប្រធាននៃកម្មវិធីនីតិអប់រំក្រៅមនុស្សព្រះធម៌មើលលើសូមក្រាបថ្វាយបង្គំចំពោះលោកចាស់គ្រូទៀងខែមកាមកខាន់ខេនទៀងតូណាដែលជាព្រះអង្គគ្រូចៅអធិការវត្តអង្គពុនរាយទៀងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងផងដែរណាទៀងណាដោយហើយសូមនមស្ការក្រាបថ្វាយបង្គំចំពោះបកណាកូនចាស់ថេរានុថេរៈតាមបណ្ដាវត្តនានាផងដែរទៀនដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទៀនពីខ្ញុំបកណ្ណាដោយហ្នឹងអាត្មាភាពគុណចាស់មនោរតយោនតារាសូមចម្រើនពរញាតិញោមត្រង់អាដាមលោកជំទាវលោកលោកស្រីញាតិនាងកញ្ញាបងបងប្អូនប្អូនអាយុវជនយុវនារីទាំងអស់ទៀនដែរកំពុងតែបើកតាមដានស្ដាប់នៅវិទ្យុ FM 102.70 ឬក៏80 MHz ដែលផ្សាយចេញពីវត្តអង្គពុនរាយទៀនណាភូមិប្រជុំអង្គឃុំជើងកែបស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលដោយមានលោកចាស់ខឿនសុខីជាប្រធាននៅក្នុងកម្មវិធីនីតិអប់រំក្រៅមលុកធរនេះផងដែរទៀនដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្តីលែងទៀនពីខ្ញុំបកណាមនឹងឲ្យញាតិញោមប្រុសស្រីបកណាគុណចាស់នេះយើងបានជួបគ្នានៅក្នុងកម្មវិធីនីតិអប់រំក្រៅមលុបធរដោយជាសពមួយដងផងដែរទៀតសមអញក៏បានចូលរួមផ្សាយបន្តផ្ទាល់ហើយថ្ងៃនេះក៏បានមកចូលរួមផ្សាយបន្តផ្ទាល់ទៀតហើយថ្ងៃនេះទៀតសោតគឺជាថ្ងៃណាថ្ងៃអាទិត្យឧបោសថសិលទៀតថ្ងៃអាទិត្យថ្ងៃ8កើតខ្នាតខាងខែអសុចឆ្នាំពុកអត្តស័កពុទ្ធសករាជ2560ទៀងត្រូវនឹងថ្ងៃទី9បរាំងខែតុលាឆ្នាំ2016ទៀងហ្នឹងហើយជាថ្ងៃឧបោសថសិលផងដែរទៀងណាញាតិញោមប្រុសស្រីកណ្ណាគុណចាស់បានញាតិអញ្ជើញទៅវត្តយកចង្ហាន់គេសង់ដើម្បីឲ្យប្រសងនឹងឯងបានឆាន់ក៏ដូចជាទៅសមាទាននៅនិច្ចសិលមួយលើដោយបោសតសិលទៀតមានការថ្វាយទៀនចំពោះព្រះសង្ឃរតនៈគឺណាយកព្រះសង្ឃរតនៈនឹងឯងយកជាទីពឹងទីរលឹកទៀនគឺណាអត់មានរតនៈឯណាមួយឲ្យស្មើនឹងព្រះរតនៈគឺព្រះពុទ្ធប្រធាននឹងមិនមានទេគឺណាបានញាតិញោមប្រុសស្រីបកណាគុណចាស់ទៅរៀបចំកម្មវិធីនៅវត្តនៅវាយកចង្ហាន់ប្រគេនព្រះសង្ឃអីជាដើមហ្នឹងទៀតជាការល្អប្របីជាពិសេសបានថ្វាយទៀនណាទៀតគឺថាបានថ្វាយទៀនបានថ្វាយទៀនចំពោះព្រះភិក្ខុសង្ឃទៀតអី
ថ្ងៃហ្នឹងមានតែមួយអង្គទេទៀតណានៅក្នុងតុបផ្សាយមានតែមួយអង្គទេព្រោះថាសិតតែជាប់រវល់ដោយខ្ញុំណាស់ថាភាពក៏ជាប់រវល់រៀនហើយចង់និមន្តលោកម្ចាស់ទឹមធីរុនមកដែរទៀតប៉ុន្តែដោយសារលោកជាប់រៀនខ្ញុំណាស់ថាភាពសុំស្បាប់សុំច្បាប់មួយមួយម៉ោងសិនទៀតហ្នឹងដើម្បីមកជួបញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាគ្រប់មជ្ឈដ្ឋានទាំងអស់ណាដែលគាត់ទន្ទឹងរង់ចាំទៀតទន្ទឹងរង់ចាំចង់ឲ្យសាយបន្តផ្ទាល់ឡាយចូលក្នុងបន្តផ្ទាល់មិនចង់ចាក់ខ្សែអាចប្រមាណទេណាស់ញាតិញោមប្រុសស្រីប្រកាសណាគុណចាស់ព្រោះថាយើងចាក់ខ្សែអាចចឹងទៅវាចាក់ធាត់ដដែលដដែលប៉ុន្តែបើសិនបើជួបញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ហ្នឹងហើយថាយើងបានសិក្សាបានរៀនសូត្រនៅព្រះរតនត្រ័យយើងព្រះរតនត្រ័យនឹងឯងមកជាអារម្មណ៍យើងបដិបត្តិសិក្សានៅព្រះធម៌នឹងឯងចឹងទៅណាហ្នឹងហើយញាតិញោមប្រុសស្រីកណ្ដាគុណចាស់ទៀតហ្នឹងលោកចាស់បានឲ្យខ្ញុំណាថ្មភាពប្រកាសរឿងញាតិញោមចូលរឿងអាចចូលរួមសបផ្សាយពធបានណាញាតិញោមប្រុសស្រីបើចូលរួមសបផ្សាយពធក៏ដូចជាចូលរួមនៅចង្ហាន់វ័នចននៅវត្តអង្គពុទ្ធរាយទៀតហើយចូលរួមទឹកភ្លើងឯយ៉ាងណាហ្នឹងញាតិញោមអាចខលមកនៅក្នុងកម្មវិធីនីតិអប់រំក្រៅមុខពធព្រោះថាកម្មវិធីនេះផ្សាយចេញពីវត្តអង្គពុទ្ធរាយទៀតណានឹងផ្សាយចេញពីវត្តអង្គពុទ្ធរាយនឹងញាតិញោមប្រុសស្រីនៅខាងក្រៅប្រទេសញាតិញោមនៅក្នុងប្រទេសអីហ្នឹងញាតិញោមអាចខលមកនឹងតំណាក់តំណងចូលរួមសបផ្សាយពធហើយព្រោះថាកម្មវិធីនឹងរបស់ខ្ញុំណាស់អាត្មាភាពរួមជាមួយលោកចាស់ខឿនសុភីហ្នឹងគឺម៉ោងសៅរ៍អាទិត្យនឹងផងម៉ោង11ម៉ោង12និងម៉ោង1នៅប៉ុស101នឹងផងដែរណាញាតិញោមប្រុសស្រីញាតិញោមថ្ងៃញាតិញោមបើកតាមដានស្ដាប់ទៅនីតិអប់រំក្រៅមនុស្សធម៌ដែលសម្ដែងដោយខ្ញុំដែលសម្ដែងដោយលោកចាស់ខឿនសុគីរួមជាមួយនឹងខ្ញុំអាត្មាភាពគុនចាស់នរតយោនារាណាញាតិញោមប្រុសស្រីបើនៅក្នុងវិសុ101នឹងម៉ោង101នៅកើវត្ត101នឹងញាតិញោមអាចទៅស្ដាប់ម៉ោង12និងម៉ោង1ណា12រហូតដល់ម៉ោង1នៅថ្ងៃត្រង់ហ្នឹងបើដោយសក្តីជ្រះថ្លាដល់ក្រៃលែងហើយម្យ៉ាងវិញទៀតចង់ឲ្យញាតិញោមទាំងអស់គ្នាណាចូលរួមសបផ្សាយពធណាជាពិសេសចូលរួមនៅចង្ហាន់វ័នចននៅទីវត្តអង្គពុណ្ណរាយហើយមិញហ្នឹងញោមបាសិកាខៀវសកន្ធិរីគាត់ប្រគេនបាទកេនបច្ច័យ4ថ្មភាពនឹងទៀតនឹងហោះប្រគុនច្រើនណាស់ញាតិញោមប្រុសស្រីគាត់ស្គាល់ខ្ញុំណាត់ថ្មភាពនៅតាំងពីនៅគុលតតឹងហើយញោមយាយអូនទៀតយ៉ាអូនទៀតនឹងហ្នឹងឯងកាមូនហើយញោមខៀវសកន្ធិរីនឹងគាត់ឃើញមកមិញជួបណាអរគុណច្រើនណាស់ញោមបានប្រគេនបច្ច័យ4នឹងឯងអរប្រគុនទៀតញាតិញោមប្រុសស្រីចូលរួមនៅក្នុងការផ្សព្វផ្សាយពធផងណាញាតិញោមប្រុសស្រីក៏ចូលរួមមកហើយឬក៏អាចតំណាក់តំណងទៅលោកម្ចាស់ខឿនសុខីផ្ទាល់ទាំង0699595225ឬក៏0119595225ណាញាតិញោមប្រុសស្រីក៏អាចខលមកនៅក្នុងការចូលរួមសបផ្សាយពធចូលរួមចង្ហាន់វ័នចនអីយ៉ាងណាហ្នឹងញាតិញោមអាចខលតំណាក់តំណងមកលេខនឹងបានណាទៀតណាក៏ដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទៀតក៏0699595 25 0ហ្នឹងហើយ
011 មក 95 95 25ណាញាតិញោមអាចទៅចូលរួមក្នុងការផ្សព្វផ្សាយពធហើយចូលរួមនៅក្នុងការចង្ហាន់វ៉ាន់ចនអីយ៉ាងណាទឹកភ្លើងអីណាជាពិសេសឮសូថាឥឡូវហ្នឹងប្រសង់អាពាតញាតិញោមណាប្រសង់អាពាតនៅវត្តអង្គពុនរាយហ្នឹងគឺដឹងធ្វើម៉េចទេបើកើតរមោះហ្នឹងគណៈកើតរមោះណាលក្ខណៈមួយចង់ឲ្យពិបាករឿងជំងឺសាស្បែកហ្នឹងញាតិញោមប្រុសស្រីកឋិនហ្នឹងញាតិញោមអាចអញ្ជើញមកបានណាញាតិញោមប្រុសស្រីព្រោះហ្នឹងអញ្ជើញមកបានដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទៀតហ្នឹងបានញាតិញោមប្រុសស្រីប្រកាសណាគុណចាស់បានរៀនសូត្រនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធជាការល្អប្រពៃហើយណាព្រោះដោយប្រសិនបើញាតិញោមទាំងអស់គ្នាបានយកចិត្តទុកដាក់នៅក្នុងការបំពេញតួនាទីជាកុលបុត្រកុលធីតាយើងបានសិក្សារៀនសូត្របដិបត្តិនៅព្រះធម៌អប់រំចិត្តនៅព្រះធម៌នឹងឯងជាការល្អជាការល្អប្រពៃណាញាតិញោមប្រុសស្រីប្រកាសណាគុណចាស់ទាំងអស់ព្រះអង្គទាំងអស់គ្នានឹងដោយការយកចិត្តទុកដាក់ដោយការទំនុកបម្រុងប្រសិនបើអត់មានញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋាននោះទេវាជាលក្ខណៈមួយថាយើងជីវិតរបស់យើងនឹងក៏អត់ន័យដែរឥឡូវនេះណងវិសុផ្សាយទាំងកណាវិសុផ្សាយក៏ដូចជាកម្មវិធីនីតិអប់រំក្រៅមលុបធម៌ដោយដឹកនាំដោយលោកម្ចាស់ខឿនសុភីនឹងបានដឹកនាំឲ្យយត់ញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអបានធ្វើសក្តីល្អទាំងកណាធ្វើសក្តីល្អគ្រប់បែបយ៉ាងជាពិសេសដឹកនាំឲ្យយត់ញោមប្រុសស្រីនឹងឯងបំពេញតួនាទីជាកុលបុត្រកុលធីតាហ្នឹងហើយមិនថាយ៉ាងម៉េចទាំងម៉ាទេណាយត់ញោមប្រុសស្រីចង់ឲ្យយត់ញោមហ្នឹងហើយជាពិសេសហើយខ្ញុំណាស់ស្មារភាពនឹងគិតថារោមនឹងឲ្យប្រធានឆ្នាំអីនៅវត្តអង្គពុនរាយដែរប៉ុន្តែនឹងញាតិញោមអាចចូលរួមមកប្រហ្នឹងឯងទៅជាមួយខ្ញុំណាស់ស្មារភាពក៏បានដែរប៉ុណ្ណាហ្នឹងឯងទៅប្រគេនចាំមើលថ្ងៃខ្ញុំណាស់ស្មារភាពអាចទៅថ្ងៃកឋិនទៀតទៅថ្ងៃកឋិនហ្នឹងគឺឲ្យញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់ព្រោះឲ្យញាតិញោមមានឆ្នាំមានតកូវមានឆ្នាំមានអីហ្នឹងញាតិញោមអាចទិញមកព្រោះពូថាលោកនៅវត្តអង្គពុនរាយ30អង្គជាងដែរទៀតហ្នឹងឲ្យកើតរមាស់កើតអីអញ្ចឹងទៅអាពាតអីអញ្ចឹងដែរអញ្ចឹងញាតិញោមប្រុសស្រីព្រោះអញ្ជើញទៅព្រោះហ្នឹងឲ្យដោយសេចក្តីជ្រះថ្លាទៀតហ្នឹងឯងនៅក្នុងពេលវេលាឱកាសនេះខ្ញុំប្រកាសអាត្មាភាពនឹកឃើញព្រោះថាកាលណាដែលយើងបានរក្សានៅព្យាបាលនៅជំងឺទៀតវាបានបុណ្យវាបានផលប្រយោជន៍ទៀតនៅក្នុងពុទ្ធដីការរបស់ព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបានប្រកាសសម្ដែងនៅក្នុងរឿងអីផ្សេងទៀតកាលណាដោយយើងដូចព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងនៅក្នុងព្រះវិន័យ3:10ដែលលោកបានប្រកាសសម្ដែងថាប្រសិនបើភិក្ខុណាបុគ្គលភិក្ខុមនីយភិក្ខុទាំងឡាយគឺណាមានមនីយភិក្ខុទាំងឡាយភិក្ខុប្រសិនបើបំរើភិក្ខុអាពាធដូចជាបំរើនៅព្រះសម្មាសម្ពុទ្ធចឹងគឺណាប្រសិនបើនឹងនៅក្នុងវិន័យ3:10ទៀតនៅក្នុង3:10លេខខ្ទង់ផៃជា8ឬក៏7នឹងឯងណាញាតិញោមនៅក្នុងភេជ្ជៈខណ្ឌកគឺណាញាតិញោមអាចទៅបើកមើលបានព្រោះនឹងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាអ្នកដែលព្យាបាលអ្នកដែលមើលនៅភិក្ខុអាពាធនឹងឯងប្រៀបបីដូចជាមើលតថាគតអញ្ចឹងណាដោយជាព្រោះថាសាវកព្រោះថាភិក្ខុសង្ឃនឹងឯងជាសាវករបស់ព្រះសម្មាសម្ពុទ្ធ
កណាអើពើនៅអំពើជាកុសលធម៌ទៀតកណាអើពើជាកុសលធម៌អញ្ចឹងញាតិញោមប្រុសស្រីបកណាគុណចាស់ទាំងអស់ព្រះអង្គទាំងអស់គ្នានឹងឯងយើងបានសិក្សារៀនសូត្របរិបត្តិនៅពធទានអប់រំសន្តានចិត្តនឹងឯងព្រោះថាប្រសងទានព្រោះថាប្រសងមិនមែនថាយ៉ាងម៉េចទេពាក្យថាសង្ករតនៈមួយគឺជារតនៈឯមិនអាចរតនៈឯណាមួយឲ្យស្មើនឹងព្រះពុទ្ធព្រះធម៌និងព្រះសង្ករតនៈនឹងមិនមានទេណាស់ញាតិញោមប្រុសស្រីទាំងឡាយក៏មានតែព្រះពុទ្ធព្រះធម៌និងព្រះសង្ឃនឹងឯងមកជាទីពឹងទីរលឹកទាំងនឹងឯដោយបានព្រោះថាប្រសងគឺជាព្រោះថាមិនទាន់អស់កិលេសអីយ៉ាងណាទេប៉ុន្តែលោកនៅតែព្យាយាមបំពេញនៅតួនាទីជាប្រសងដ៏ល្អមានសិលធម៌មានសិលនឹងឯងជាទីគោរពទាំងមើញាតិញោមប្រុសស្រីទាំងឡាយហើយសិលរបស់ព្រះសង្ឃច្រើនណាស់ណា227សិក្ខាបទហ្នឹងគ្រាន់តែសិលជាលក្ខណៈដើម្បីនៅក្នុងបាតិមោកទេនៅក្នុងសិលផ្សេងទៀតហ្នឹងគួរឲ្យសេចក្តីជ្រះថ្លាចំពោះព្រះសង្ឃរតនៈហើយញាតិញោមប្រុសស្រីហ្នឹងហើយយើងគិតថាព្រះសង្ឃនឹងឯងស្រួលអត់ស្រួលទេញាតិញោមណាស់ព្រោះអត់ស្រួលទេអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាណាជួយគាំទ្រនៅក្នុងព្រះសង្ឃរតនៈឲ្យព្រះសង្ឃនឹងឯងបានសិក្សារៀនសូត្រត្រង់ត្រង់នៅព្រះសង្ឃនឹងឯងបានសិក្សារៀនសូត្រឲ្យបានច្រើនទៀតណាហ្នឹងហើយនៅក្នុងពេលវេលាឱកាសនេះខ្ញុំប្រកាសអាត្មាភាពគ្រាន់តែឲ្យញាតិញោមទាំងអស់គ្នាបានយល់បានដឹងអំពីគុណតម្លៃនៃព្រះសង្ឃរតនៈនឹងឲ្យបានច្រើនណាញាតិញោមប្រុសស្រីបើហ្នឹងហើយញាតិញោមអាចខលទៅទាំងថ្ងៃខលទៅចូលរួមសពផ្សាយពធចូលរួមនៅចង្ហាន់វ័នចនចូលរួមនៅក្នុងឬមួយក៏ចូលរួមប្រសងអាពាធទៀតណាប្រសងព្យាបាលជំងឺប្រសងអាពាធហ្នឹងញាតិញោមអាចទៅបើចង្ហាន់វ័នចនអីហ្នឹងមានន័យថាពេទ្យសច្ចៈឬមួយក៏ថ្នាំអីហ្នឹងញាតិញោមអាចទៅទិញបានណាទិញទៅប្រគេលោកផ្ទាល់ក៏បានដែរណាពលលោកច្រើនតែក្តាសាយនឹងឥឡូវហ្នឹងគឺលោកច្រើនតែកើតលមាស់នឹងញាតិញោមប្រុសស្រីបើទៅតំណាក់តំណងទៅលេខលោកចាស់ផ្ទាល់ទៅទៀតនឹង090នឹង069 95 95 25ណាញាតិញោមប្រុសស្រី011 95 95 25នឹងឲ្យញាតិញោមប្រុសស្រីពិការណាកូនចាស់ជួយទំនប់បំរុងព្រះភិក្ខុសង្ឃទាំងណាចូលរួមនៅក្នុងពេលវេលាឱកាសនេះផងដែរហ្នឹងហើយនៅក្នុងព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសម្ដែងឲ្យញាតិញោមប្រុសស្រីទាំងអស់ទាំងឡាយនឹងឯងបានទូមានរក្សានៅខ្លួនឯងបានល្អប្រពៃដោយបានយកកុសលធម៌នឹងឯងមកជាអារម្មណ៍ទៀតកណាចមកជាអារម្មណ៍បានបដិបត្តិនៅព្រះធម៌អប់រំចិត្តនៅព្រះធម៌នឹងឯងជាការល្អប្រពៃបើសិនបើញាតិញោមទាំងអស់គ្នាមិនបានយកចិត្តទុកដាក់នៅក្នុងពេលវេលាឱកាសនេះកណាចយើងបានសិក្សារៀនសូត្រនៅព្រះធម្មឱសថរបស់ព្រះសម្មាសម្ពុទ្ធទេទៅជាលក្ខណៈមួយយើងអត់បានសេចក្តីសុខទេណាញាតិញោមទាំងឡាយហើយក៏អត់បានសេចក្តីសុខទេអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាយកចិត្តទុកដាក់ធ្វើជាពុទ្ធសាសនូបត្ថម្ភធ្វើជាពុទ្ធ
ពុទ្ធបរិស័ទល្អប្រកបដោយសេចក្តីសុខកណាដោយខ្ញុំណាស់ស្មារតីដោយលោកម្ចាស់បានសម្ដែងផ្សំម៉េងមកហើយចឹងកណាដែលតាកតងជាមួយនឹងកាលណាដែលយើងបានធွာយើងមកអប់រំចិត្តហើយវាមានអីខ្លះតាកតងជាមួយនឹងការរស់នៅបច្ចុប្បន្ននឹងអីយ៉ាងម៉េចនឹងកណារស់នៅជាបច្ចុប្បន្នអីយ៉ាងណិចយ៉ាងម៉ានឹងឯងវាជាលក្ខណៈមួយឲ្យញាតិញោមទាំងអស់គ្នានឹងឯងបានសិក្សារៀនសូត្រទៀតកណាសិក្សារៀនសូត្រអប់រំចិត្តនឹងឯងវាឆ្ពោះទៅរកកុសលធម៌កណាឆ្ពោះទៅរកកុសលធម៌តែម្យ៉ាងទោះជាយ៉ាងណាក៏ដោយទៀតកណាជីវិតរបស់យើងនឹងឯងមានចំណៃគឺព្រះធម៌នឹងឯងបើសិនបើញាតិញោមទាំងអស់គ្នាមិនបានយកចិត្តទុកដាក់បំពេញបុណ្យកុសលហើយថ្ងៃនេះទៀតសោតគឺជាថ្ងៃឧបោសថសិលកណាគឺជាថ្ងៃឧបោសថសិលគឺជាថ្ងៃដែលញាតិញោមគួរតែទៅធ្វើទានថ្វាយទានចំពោះព្រះភិក្ខុសង្ឃនៅឯវត្តទៀតកណាថ្វាយទានចំពោះព្រះភិក្ខុសង្ឃនៅឯវត្តហើយញាតិញោមខ្លះគាត់ចេះតែរំតឹងមើលហើយញាតិញោមខ្លះគាត់ចេះតែនេះចឹងទៅក៏ជាលក្ខណៈមួយថាអត់មានបើសិនបើញាតិញោមទាំងអស់គ្នាព្យាយាមបំពេញកុសលហើយចិត្តទៅវត្តទៅវាបំពេញកុសលទូនាទីជាពុទ្ធបរិស័ទល្អអញ្ចឹងទៅបានបុណ្យបានកុសលសម្បើមែនតើទៀតកណាបានបុណ្យបានកុសលសម្បើមកញាតិញោមប្រុសស្រីបកណាកូនចាស់ទាំងអស់ព្រះអង្គទាំងអស់គ្នានឹងឯងបានយកចិត្តទុកដាក់រៀនសូត្រនៅក្នុងទូនាទីជាពុទ្ធសាសនិកបឋមមកទៀតជាពុទ្ធសាសនិកគេហៅថាពុទ្ធសាសនិកណាជាពុទ្ធសាសនិកទៀតជាអ្នកកាន់នៅព្រះពុទ្ធសាសនាឬណាជាអ្នកកាន់ព្រះពុទ្ធសាសនាមិនឲ្យព្រះពុទ្ធសាសនានឹងឯងហិនហោចដោយសារតែយើងទាំងអស់គ្នានឹងទេគឺណានឹងឲ្យព្រះពុទ្ធសាសនារបស់យើងគឺរីកចម្រើនដោយសារពុទ្ធបរិស័ទទាំង4ចម្ពោះនឹងទៀតគឺណាមានភិក្ខុនៅបាសកបាសិកាកណាភិក្ខុនៅបាសកបាសិកានឹងឯងប្រសិនបើយើងទាំងអស់គ្នាអត់បានព្យាយាមនៅរក្សាសិលធ្វើសិលឲ្យបរិសុទ្ធអីយ៉ាងម៉េចយ៉ាងម៉ាទេវាទៅជាលក្ខណៈមួយព្រះពុទ្ធសាសនារបស់យើងក៏អញ្ចឹងដែរនឹងអញ្ចឹងឲ្យញាតិញោមទាំងអស់ព្រះអង្គទាំងអស់គ្នានឹងឯងបានសិក្សារៀនសូត្រឲ្យបានច្រើនទៀតកណាសិក្សារៀនសូត្រឲ្យបានច្រើនហើយយកព្រះធម៌នឹងឯងមកជាអារម្មណ៍អប់រំចិត្តនៅក្នុងកុសលធម៌នឹងអប់រំនៅក្នុងកុសលធម៌នឹងឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងគូណានៅសតបដ្ឋានសោតអីដើមនឹងញាតិញោមទាំងអស់គ្នាដូចបានប្រកាសសម្ដែងសមអញ្ចឹងតកតងជាមួយនឹងជីវិតរបស់យើងស្ងប់នឹងយ៉ាងម៉េចទៀតគូណាដើម្បីសេចក្តីសុខនៅក្នុងសង្គមគ្រួសារសង្គមនៅក្នុងសង្គមជាតិអីជាដើមនឹងសង្គមប្រសង់នឹងក៏ដូចគ្នាដែរបើសិនបើញាតិញោមទាំងអស់គ្នាមិនបានព្យាយាមនៅក្នុងការធ្វើសេចក្តីល្អគ្រប់បែបយ៉ាងទេអត់មាននៅកុសលធម៌អត់ចេះអប់រំចិត្តខ្លួនឯងទៅនៅក្នុងសភាវៈដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងទេទៅជាលក្ខណៈមួយទៅទេជីវិតរបស់យើងនឹងគឺអត់ន័យណាញាតិញោមទាំងអស់គ្នាជីវិតរបស់យើងនឹងគឺអត់ន័យខ្ញុំកណាអាត្មាចេះតែសម្ដែងដដែលហើយកូនចាស់ញាតិញោមខ្លះគាត់ចេះតែស្ដាប់ទៅកូនចាស់តារាចេះតែសម្ដែងដដែលញាតិញោមទាំងអស់គ្នាសម្ដែងដដែលនឹងសង្ឃឹមថាញាតិញោមទាំងអស់គ្នាបានយល់បានសភាវៈបានដឹងណាកណាដែលយើងបានយល់ហើយសភាពនៃនិព្វាននឹងឯងគឺនៅចិត្តនឹងឯងណាញាតិញោមប្រុសស្រីសភាពដែលប៉ះទប់នឹងក្នុងការសេចក្តីស្ងប់នឹងឯងគឺនៅពេលដែលយើងយល់នៅព្រះធម៌នឹងឯងណាញាតិញោមប្រុសស្រីព្រោះឯងមិនមែនតែធ្វើបុណ្យចេះតែធ្វើបុណ្យធ្វើតាមគ្នាអីនោះទេ
ណាញាតិញោមប្រុសស្រីធ្វើបុណ្យជាលក្ខណៈមួយណាពាក្យថាបុណ្យនឹងគឺសេចក្តីល្អណាញាតិញោមប្រុសស្រីណាពាក្យថាធ្វើបុណ្យនឹងឯងធ្វើសេចក្តីល្អណាមិនមែនពាក្យថាធ្វើបុណ្យនឹងឯងពាក្យថាអស់លុយអីនោះទេឲ្យតែញាតិញោមប្រុសស្រីទាំងអស់គ្នាព្យាយាមបំពេញធ្វើសេចក្តីល្អគ្រប់បែបយ៉ាងគ្រប់កលៈទេសៈទាំងអស់ណានឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងថាពាក្យនឹងឯងពាក្យបុណ្យពាក្យតបុននឹងឯងពាក្យនឹងគឺពាក្យមកពីពាក្យសំស្ក្រឹតតាពាក្យខ្មែរយើងគឺសក្តីល្អណាញាតិញោមពាក្យភាសាបាលីភាសាមគ្គធៈនឹងគឺភាសាមគ្គធៈនឹងគឺបញ្ញាណាបោដស្អុញើចញោណាញាតិញោមប្រុសស្រីបកណាគុណចាស់ទាំងអស់ព្រះអង្គទាំងអស់គ្នានឹងហើយបោដោយសក្តីជ្រះថ្លាដល់ក្រៃលែងទៀតបានញាតិញោមប្រុសស្រីទាំងអស់ព្រះអង្គទាំងអស់គ្នានឹងឯងយកចិត្តទុកដាក់នៅក្នុងការរៀនសូត្របរិបត្តិនៅពធរនឹងណាញាតិញោមទាំងអស់គ្នាបើសិនបើយើងទាំងអស់គ្នាមិនបានយកចិត្តទុកដាក់នៅក្នុងការដំណប់បំរុងព្រះភិក្ខុសង្ឃឲ្យរីកចម្រើនអីនោះទេកសាងតែទីវត្តទីអារាមទានគណៈអត់ទីប៉ុន្តែចង់ឲ្យញាតិញោមទាំងអស់កសាងធនធានព្រះសង្ឃផងទៀតគណៈមានការឲ្យព្រះសង្ឃនឹងឯងសិក្សារៀនសូត្រគណៈកុំឲ្យទៅព្រះសង្ឃបួសឡើងនឹងបួសតែចាំវត្តទៀតវាជាអត់អីជាសារៈទេណាដោយពាក្យចាស់បុរាណលោកពោលថាអារាមធាត់វត្តស្គមញាតិញោមប្រុសស្រីគឺណាអារាមនឹងឯងវាធាត់មែនទែនប៉ុន្តែវត្តការបដិបត្តិរបស់លោកការសិក្សារបស់លោកនឹងឯងគឺអត់សូវមានន័យអត់សូវមានជាសារៈសំខាន់ណាញាតិញោមប្រុសស្រីបកណាគុណចាស់ទាំងអស់ប្អូនទាំងអស់គ្នានឹងឯងដោយបានយើងសិក្សារៀនសូត្របដិបត្តិនៅពធអប់រំចិត្តអីអញ្ចឹងទៅគឺល្អមែនទែនទៀតគឺល្អជាសារៈសំខាន់ចំពោះឲ្យញាតិញោមប្រុសស្រីទាំងអស់គ្នានឹងឯងយកចិត្តទុកដាក់នៅក្នុងការជីវិតរស់នៅជាប្រចាំថ្ងៃអីជាដើមហ្នឹងគឺណាបើសិនបើញាតិញោមទាំងអស់គ្នាមិនបានព្យាយាមអត់ធ្មត់នៅក្នុងជីវិតរបស់យើងនឹងទេជាលក្ខណៈមួយសេចក្តីសុខសេចក្តីចម្រើនគឺអត់មានទេណាញាតិញោមណាបើអត់មានហើយបើសង្ឃនឹងឯងធនធានបើសង្ឃតិចទៀតញាតិញោមខ្ញុំណាស់អាត្មាភាពអតីតទៀតនឹងគឺប្រសងគឺអស់ហើយទៀតគណៈជាលក្ខណៈមួយគ្រាន់តែជាលក្ខណៈថាមានឈ្មោះថាប្រសងទៀតមានឈ្មោះថាប្រសងប៉ុន្តែនឹងប៉ុន្តែធ្វើស្រែចម្ការមានប្តីមានប្រពន្ធដោយតែយើងចឹងដែរណាប៉ុន្តែធ្វើបន់ក៏បានបន់ដែរហ្នឹងហើយធ្វើបន់ក៏បានបន់ដែរប៉ុន្តែអត់ទឹះកុសលនឹងឯងក៏មិនអាចទៅដល់ពពួកញាតទៅដល់ប្រែទៅដល់អីបានទេដោយសារអីដោយសារតែនឹងហើយទ្រុះសល់ទូអីចឹងទៅនឹងហើយដូចនឹងហើយដូចលោកបាននិយាយថាឲ្យដល់សត្វបានអត្ត100អត្តភាពអញ្ចឹងណាទៀតគឺណាឲ្យចំពោះអ្នកដែលមានសល់មួយប្រមាណ1000អត្តភាពអីជាដើមអញ្ចឹងទៅនឹងគឺតាក់ទងជាមួយថាកាលណាដែលយើងឲ្យក៏បានបុណ្យកុសលដែរទៀតប៉ុន្តែក៏បានបុណ្យកុសលដែរប៉ុន្តែវាមិនបានឧទ្ទិសមកកុសលនឹងឯងទៅដល់ពពួកញាតិឯលើនេះហ្នឹងហើយប្រសង្ករតនៈគឺនៅមានកាលណាប្រសង្ករតនៈនឹងឯងគឺនៅមាននៅមានទាំងកងងោមានទាំងធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធឲ្យរីកចម្រើនមានទាំងព្រះធម៌មានទាំងការផ្សព្វផ្សាយវិសុនឹងឯងជាដើមហ្នឹងណាស់ហើយញាតិញោមទាំងអស់គ្នានៅតែអញ្ចឹងបានចេះតែព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងរាប់កោតណាស់នៅតែយើងទាំងអស់គ្នាមិនបានត្រាស់ដឹងនៅអរិយបុគ្គលគេឯងដោយសារតែយើងនឹងឯងនៅតែប្រកាន់តួខ្លួនអីជាដើមហ្នឹងហ្នឹងហើយនៅតែប្រកាន់នៅតែមានអ្នកទឹកហេអីនឹងជាដើមហ្នឹងអញ្ចឹងទៅវាទៅជាលក្ខណៈមួយថាវាអត់បានសេចក្តីសុខទៀតវាអត់បានសេចក្តីសុខហើយក៏អត់បាននៅ
សេចក្តីស្ងប់ផងដែរតែញាតិញោមប្រុសស្រីទាំងឡាយគាត់បានសេចក្តីសុខអត់បានសេចក្តីស្ងប់ទេអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នានឹងឯងឥឡូវនេះប្រសង្ករតនៈគឺនៅមានខំធ្វើទៀនឡើងណាញាតិញោមណាខំធ្វើទៀនខំរក្សាសិលណាខំរក្សាសិលសិល5ក៏ដោយសិល8ក៏ដោយណាពាក្យថានិច្ចនិច្ចនេះឯងប្រែថាជានិច្ចពាក្យតសិលនិច្ចនិច្ចហ្នឹងញាតិញោមតែងតែសូមសិល5ហ្នឹងណាឧបការសមយ៉ាងបហន្តេហ្នឹងហើយបញ្ចសីលានិយាចាមៈអីហ្នឹងទៅហ្នឹងនិច្ចនិច្ចហ្នឹងជានិច្ចកាលអញ្ចឹងឲ្យញាតិញោមទាំងអស់គ្នារក្សានៅជានិច្ចហើយញាតិញោមប្រុសស្រីខ្លះគាត់អត់មានសិលមានធម៌មានអាចាំថាឥឡូវហ្នឹងឲ្យញាតិញោមទាំងអស់គ្នាណាស្ដាប់ពធម៌បានច្រើនអញ្ចឹងទៅយើងបានរក្សាសិលណាស់រក្សាសិលទូនទីជាកុលបុត្រកុលធីតាទូនទីជាឧបាសកឧបាសិកាបានដល់នៅព្រះរតនត្រ័យជាទីពឹងទីរលឹកទាំងកណាមានព្រះពុទ្ធព្រះធម៌ព្រះសង្ឃនឹងឯងជាទីពឹងទីរលឹកហើយយើងសមាទាននៅនិច្ចសិលសមាទាននៅឧបោសថសិលណាស់ញាតិញោមខ្លះគាត់អត់យល់ថាអីគេសិលនឹងញាតិញោមនឹងគុណចាស់ហើយសិលនឹងអីគេហ្នឹងហើយញាតិញោមខ្លះគាត់ថាម៉េចសិល8នឹងស៊ីអំបិលអត់ញាតិញោមខ្លះគាត់និយាយចាំទៀតអើយញាតិញោមប្រុសស្រីក៏អត់យល់នៅក្នុងសភាពដែលយើងបានធ្វើសក្តីល្អគ្រប់បែបយ៉ាងហ្នឹងគឺណាអត់បានយល់នៅគោលបំណងព្រះសម្មាសម្ពុទ្ធចង់ឲ្យញាតិញោមប្រុសស្រីនឹងឯងធ្វើសក្តីល្អគ្រប់បែបយ៉ាងណាខំរក្សាសិលណាដងឯងញាតិញោមទាំងអស់គ្នាថ្ងៃនេះជាថ្ងៃឧបោសថសិលខ្ញុំកណាត់អាត្មាភាពមិនបានសំដែងអីវែងឆ្ងាយឲ្យចាក់ប្រធានបတ်តាក់តងជាមួយនឹងថ្ងៃឧបោសថសិលនឹងទេណាញាតិញោមប្រុសស្រីឲ្យបានញាតិញោមទាំងអស់គ្នាបានយល់ថាជាថ្ងៃឧបោសថសិលនឹងយ៉ាងម៉េចនឹងឯងឧបោសថសិលនឹងនឹងឲ្យញាតិញោមទាំងអស់គ្នាបានយល់បានដឹងពាក្យទៅឧបោសថនឹងគឺឆ្នាំដើម្បីឲ្យកាត់ផ្ដាច់នៅអាសក្តីប្រកាន់នៅអាសក្តីមានអ្នកអាសក្តីអីជាដើមហ្នឹងពាក្យថាឧបោសថសិលហ្នឹងហ្នឹងសិលដើម្បីរារាំងនៅកិលេសហ្នឹងពាក្យថាឧបោសថសិលហ្នឹងហើយនឹងនៃជាធម្មតាទេនៅមាននៃនៅក្នុងអធិកថាឯផ្សេងទៀតខ្ញុំណាត់អាត្មាគ្រាន់តែយកនៃឲ្យញាតិញោមបានយល់ទេញាតិញោមណាបអីនៅក្នុងសិល5ហ្នឹងញាតិញោមមិនមែនថាអ្នកណាថាអីនោះទេក្មេងក៏ដោយចាស់ក៏ដោយវ័យប៉ុណ្ណាក៏ដោយក៏អាចរសារបានដែរសិល5សិល8ហ្នឹងកណាមានញាតិញោមខ្លះគាត់ថាអូខ្ញុំកណានៅសក់វែងខ្ញុំកណានៅសក់ខ្មៅខ្ញុំកណាមិនអាចចូលវត្តបានទេខ្ញុំកណានឹងមិនអាចរក្សាសិលបានទេញាតិញោមខ្លះគាត់យល់ច្រឡំអញ្ចឹងណាទៀតគាត់ណាគាត់យល់ច្រឡំហើយគាត់អត់ចង់បានពាក្យឧបាសកឧបាសិកានឹងទេកណាគាត់អត់ចង់បានពាក្យឧបាសកឧបាសិកានឹងទេហ្នឹងហើយគាត់លោកម្ចាស់អង្គខ្លះតឹងទៅលោកនិយាយឧបាសកឧបាសិកាអញ្ចឹងទៅកូនចាស់លោកម្ចាស់កុំនិយាយពាក្យឧបាសកឧបាសិកាអីខ្ញុំកណាមិនតន់ចង់បាននោះទេនឹងអីជាដើមអញ្ចឹងទៅញាតិញោមប្រុសស្រីទាំងឡាយហាយបងនឹងអើពាក្យថាឧបាសកឧបាសិកានេះអ្នកដល់នៅព្រះរតនត្រ័យកណាអ្នកដល់នៅព្រះរតនត្រ័យនឹងឯងមកជាទីពឹងទីរលឹកណាញាតិញោមណាបងនឹងឯងឈ្មោះថាជាព្រោះថាយើងទាំងអស់គ្នានឹងគេថាអ្នកកាន់ពុទ្ធសាសនាអូណាសញ្ជាតិអីសញ្ជាតិខ្មែរអ្នកកាន់សាសនាអីសាសនាពុទ្ធប៉ុន្តែយើងអត់មានយកព្រះពុទ្ធព្រះធម៌នឹងឯងមកជាទីពឹងទីរលឹកយើងអត់យល់ថាព្រះពុទ្ធនឹងយ៉ាងម៉េចយើងអត់យល់ថាព្រះធម៌នឹងយ៉ាងម៉េចយើងអត់យល់ថាប្រសងនឹងយ៉ាងម៉េចយើងអត់យល់នៅសល់នឹងយ៉ាងម៉េចហ្នឹងហើយឥឡូវនេះញាតិញោមប្រុសស្រីបកណាតកូនចាស់ទាំងឡាយបើយើងបានសិក្សារៀនសូត្របដិបត្តិនៅពុទ្ធណាបដិបត្តិនៅពុទ្ធយើងទៅវត្តទៅវារក្សានៅឧបោសថសិលណាគឺល្អមែនតើគឺល្អមែនតើតកតងជាមួយនឹង
ហ្នឹងហើយអីញាតិញោមខ្លះគាត់ក៏បានយល់ហើយញាតិញោមណាលោកម្ចាស់ធម្មកថាផ្សេងផ្សេងលោកបានប្រកាសសម្ដែងជាច្រើនមកហើយតកតងជាមួយនឹងឧបោសថសិលជាមួយនឹងសិល5ជាមួយនឹងសិល8ហ្នឹងគាត់ណាញាតិញោមទាំងអស់គ្នាមិនមែនថានេះទេញាតិញោមណាគ្រាន់តែមួយថ្ងៃញាតិញោមអាចរក្សាសិល8បានចំណាយគណៈនៅក្នុងសម័យពុទ្ធិកាញាតិញោមប្រុសស្រីទាំងឡាយហើយព្រោះសំបីតែព្រះសម្មាសម្ពុទ្ធកាលនៅជាព្រះបរមពុទ្ធិសត្វកាលនៅជាហាជានុអីអីជាដើមហ្នឹងគឺដោយព្រះសម្មាសម្ពុទ្ធព្រះអង្គលិចលង់នៅក្នុងមហាសមុទ្រអីជាដើមហ្នឹងមើលព្រះអង្គបានយងបានព្រះអង្គស៊ូដាច់ជីវិតកុំឲ្យដាច់សិលខ្លួនឯងញាតិញោមប្រុសស្រីមើលនឹងឲ្យគួរឲ្យសេចក្តីជ្រះថ្លាប្រាប់ប៉ុន្មានមើលញាតិញោមប្រុសស្រីទាំងឡាយឲ្យគួរឲ្យមានសេចក្តីជ្រះថ្លាប្រាប់ប៉ុន្មានទៅនឹងឲ្យចង់ឲ្យញាតិញោមប្រុសស្រីបកណាកូនចាស់គ្រប់ព្រះអង្គគ្រប់គ្នានឹងឯងបានសិក្សារៀនសូត្រនឹងឲ្យហើយសិល8ណាញាតិញោមប្រុសស្រីឥឡូវញាតិញោមឲ្យទៅយល់សិល5នឹងឲ្យច្បាស់សិនទៅព្រោះនឹងហើយសិល5នឹងឯងគឺទី1ណាញាតិញោមស្គាល់ណាទី1គឺបាណាតិបាតណាបាណាតិបាតវេរមណីសិក្ខាបទំសមាទិយាមិណាខ្ញុំកណានឹងឯងសូមសមាទានទានកណាសូមសមាទាននៅសិក្ខាបទទៀតណាគឺណាសូមសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវាចាកិរិយាធ្វើសัตว์ឲ្យមានជីវិតគឺណាហើយអតនីទាននីវេរមណីណាឥឡូវបកស្រាយអតិតជាមួយនឹងបាណាឲ្យច្បាស់លាស់សិនញាតិញោមប្រុសស្រីពាក្យថាបាណាមួយញាតិញោមណាទោះជាសត្វតូចក៏ដោយទោះជាសត្វធំក៏ដោយគឺណាឲ្យតែមានជីវិតគឺណាឲ្យតែមានជីវិតនឹងឯងទោះយើងលោកបញ្ជាក់នៅក្នុងព្រះវិន័យ3ដកនៅក្នុង3ដកលេខមុខនៅក្នុង3ដកលេខ1ទៀតគឺណា3ដកលេខ1នៅក្នុងសិក្ខាបទនៅក្នុងសិក្ខាបទមនុស្សកវិកហៈទៀតគឺណាហ្នឹងហើយដែលសម្រាប់មនុស្សណាបរាជិកគណាពាក្យថាបរាជិកហ្នឹងហើយនៅក្នុងសិក្ខាបទបាណាតិបាហ្នឹងចំពោះភិក្ខុគឺអាបត្តិបរាជិកញាតិញោមមើលណាអាត្រូវអាបត្តិបរាជិកចំពោះសម្លាប់មនុស្សគឺណាប៉ះសិនមកសម្លាប់សត្វជាធម្មតាទេជាលក្ខណៈត្រូវអាបត្តិបាចតយៈអីទេតែញាតិញោមប្រុសស្រីបើត្រូវបាត់បាចតយៈទេហ្នឹងហើយប៉ុន្តែញាតិញោមខ្លះគាត់ចេះតែយល់ច្រឡំញ៉ាងគាត់យល់ច្រឡំអាសខាបត់ដែលធ្ងន់ធ្ងន់ហ្នឹងញោមក៏អត់ចេះអត់មាននេះទេគាត់អត់មានទៅជាលក្ខណៈថាជឺឆ្អើទេដោយអារឿងខ្ញុំណែអាត្មាភាពមិនមែនថាលើករឿងអីមួយទេគ្រាន់តែចង់ឲ្យញាតិញោមប្រុសស្រីប៉ុន្តែចង់ឲ្យញាតិញោមពិចារណាសិក្សាហ្នឹងដោយសារតែយើងអត់បានសិក្សាហ្នឹងហើយដូចរឿងតាក់ទងជាមួយរំជ្រៀងចំពោះភិក្ខុដែលរំជ្រៀងអីជាដើមហ្នឹងត្រូវអាបត្តិញាតិញោមណាមិនមែនត្រូវអាបត្តិបរាជិកទេត្រូវអាបត្តិបាចិត្តយៈណាញាតិញោមនៅក្នុងសំទោសមិនមែនអាបត្តិបាចិត្តយៈទេអាបត្តិទុកត់គឺណាភិក្ខុហ្នឹងត្រូវអាបត្តិទុកត់ទេមិនមែនអាបត្តិអីធ្ងន់ធ្ងរទេហើយញាតិញោមខ្លះគាត់គិតថាអាបត្តិធ្ងន់ក៏ដូចលោកឆាន់បាយល្ងាចអីជាដើមហ្នឹងនឹងហើយមិនមែនត្រូវអាបត្តិបរាជិកទេញាតិញោមណាត្រូវអាបត្តិបាចិត្តយៈហ្នឹងហើយញាតិញោមប្រុសស្រីដូចជាអាបត្តិឲ្យធ្ងន់ធ្ងរអីញាតិញោមអត់ចេះអើពើទេអត់ចេះអើពើអត់ចេះមានន័យថាអើពើដែរតែគាត់ជាលក្ខណៈមួយថាមិនអើពើមិនជឿឆ្អើដូចជាសិក្ខាបទដែលទូទៅដោយតាក់ទងជាមួយនឹងសិក្ខាបទបាចរិយអីជាដើមហ្នឹងហ្នឹងហើយនេះខ្ញុំកណាអាត្មាភាពគ្រាន់តែប្រកាសសម្ដែងថាឲ្យញាតិញោមប្រុសស្រីទាំងអស់គ្នានឹងឯងមានន័យថា
ចង់ឲ្យញាតិញោមប្រុសស្រីនឹងឯងបានសិក្សាឲ្យបានយល់សិនទៅបានយើងដឹងថាសិក្ខាបទយ៉ាងម៉េចណាពាក្យថាសិក្ខាបទនឹងយ៉ាងម៉េចនឹងអីវែងឆ្ងាយទៅសិក្ខាបទវិខុណានោះឆ្ងាយទៀតណាទៀតនឹងថាពីចិត្តតែសម្លែងញោមកណាថ្មភាពនឹងមានឱកាសញោមកណាថ្មភាពនឹងសំដែងវិន័យនឹងឲ្យបានច្រើនទៀតម៉ោង2ម៉ោងអីហ្នឹងនៅក្នុងវិសុសន្តានីយចាំមើលថ្ងៃណាមានឱកាសញោមកណាថ្មភាពនឹងសន្តានីវិន័យនឹងឲ្យបានច្រើនណាឲ្យបានច្រើននៅក្នុងពេលវេលាដែលសំគួរទៀតប៉ុន្តែចង់ឲ្យញាតិញោមទាំងអស់គ្នាបានយល់ថាសិក្ខាបទបាណាតិបាណឹងទូជាសត្វតូចតៃតូចក្តីធំក្តីណាតូចក្តីធំក្តីនឹងឯងក៏ដាច់នៅបាណាតិបាដែរណាញាតិញោមប្រុសស្រីក៏ដាច់ដែរមានអង្គ5ណាញាតិញោមប្រុសស្រីក៏មានអង្គ5ហើយចំពោះសិក្ខាបទទី2គឺអតនីទានកូនណានេះខ្ញុំណាថ្មពឿគ្រាន់តែសំដែងទ្រុះសិនទេញាតិញោមណាឲ្យញាតិញោមទាំងអស់គ្នាបានយល់បានសិក្សារៀនសូត្រហើយញាតិញោមចាំខលមកបើខ្ញុំណាថ្មភាពចាំទុកឱកាសឲ្យ4 10 20នាទីឲ្យញាតិញោមខលមកចូលរួមសាកសួរតាក់ទងជាមួយសិក្ខាបទអីយ៉ាងម៉េចហ្នឹងទៀតហ្នឹងហើយញាតិញោមប្រុសស្រីបើទី1នឹងឯងបាណាទី2គឺអតនីទានគឺការលួចទ្រព្យអ្នកដតីណាញាតិញោមប្រុសស្រីលួចទ្រព្យអ្នកដតីលួចទ្រព្យអ្នកដតីហ្នឹងញាតិញោមមើលទោសនៃការលួចទ្រព្យរបស់អ្នកដតីហ្នឹងគឺអាក្រក់ទាំងផ្លូវលោកអាក្រក់ទាំងផ្លូវបរលោកផងដែរផ្លូវលោកញាតិញោមមើលលោកពូចៅអ្នកណាដែលគេស្រឡាញ់អ្នកណាដែលគេចូលចិត្តគេអត់ចូលចិត្តទេអ្នកដែលលួចទ្រព្យអ្នកដតីអ្នកដែលមានដៃមានជើងគេឥតតែស្អប់ណាស់ណាញាតិញោមប្រុសស្រីទោះជាលួចរបស់តូចក៏ដោយលួចរបស់ធំក៏ដោយបើសិនបើភិក្ខុលួចប្រាំមាសកៈឡើងទៅគឺប្រាជ្ញាចឹកទៀតកណានៅក្នុងវិន័យគឺនៅប្រាជ្ញាចឹកប្រាំមាសកៈប៉ុន្តែលោកគ្រូកំអៀវលោកបាននិយាយថាប្រាំមាសកៈនឹងវាស្មើនឹង 100,000 អីជាងនឹងហ្នឹងហើយនឹងប្រាំមាសកៈហ្នឹងប្រាជ្ញាចឹកហ្នឹងទៀតហ្នឹងហើយទី3កាមេណាសិល5ឯងញាតិញោមណាកាមេកាមមិនប្របិតខុសក្នុងកាមទាំងឡាយណាញាតិញោមប្រុសស្រីប្រពន្ធកូនអ្នកដតីណាប្របិតកាមញាតិញោមយល់ណាប្របិតកាមអ្នកដតីនឹងទៅប្របិតជាមួយប្រពន្ធកូនអ្នកដតីចិត្តជាដើមចឹងទៅប៉ុន្តែប្រពន្ធខ្លួនឯងស្មោះនឹងមួយអាហ្នឹងបាទហ្នឹងសិល5ហ្នឹងហើយស្កាបាត់ទី4គឺមុសាវាទគឺមិននិយាយកុហកណាស់ញាតិញោមប្រុសស្រីមិននិយាយកុហកមិនពោលនៅពាក្យកុហកអីជាដើមហ្នឹងហើយហ្នឹងស្ការបាត់ទីសូម្បីតភូនឹងក៏អត់បានដែរកុហកនឹងក៏អត់បានដែរណាស់ញាតិញោមប្រុសស្រីហើយទី5សូរាហ្នឹងហើយសូរានឹងឯងគឺគ្រឿងសវឹងគ្រឿងសវឹងនឹងឯងទាំងណោតជូបានអត់ញាតិញោមប្រុសស្រីណោតជូទៅឲ្យតែសវឹងគឺទៅដែរហ្នឹងញាតិញោមណាស់ក៏ឲ្យទៅណោតជូហ្នឹងហើយនឹងចំពោះសិល5ណាញាតិញោមប្រុសស្រីបើឲ្យតែញាតិញោមប្រុសស្រីរក្សាសិល5នឹងឲ្យបានជាប់ចំណេះចឹងទៅគឺបានជាតិក្រោយញាតិញោមបានកើតជាមនុស្សដោយស្វ័យប្រវត្តិណាណាញាតិញោមណាដោយស្វ័យប្រវត្តិណាប្រសិនបើញាតិញោមទាំងអស់គ្នារក្សាសិលនឹងឯងបាន5នឹងជាប់ចំណេះល្អគឺបានល្អប្របីញាតិញោមណាបានល្អប្របីមែនតើបានកើតជាមនុស្សព្រោះបានកើតជាមនុស្សហើយប្រសិនបើញាតិញោមទាំងអស់គ្នាសិលប្រពុះសិល7អីចឹងទេវាអាចដែរណាញាតិញោមអាចទៅផ្លត់កតិទៅកន្លែងណាប៉ុន្តែបើសិនបើញាតិញោមទាំងអស់គ្នារក្សាសិល5នឹងជាប់ជានិច្ចនៅក្នុងអតកតានៅក្នុង3ដកអីជាដើមនឹងលោកបាននិយាយលោកបានពោលប្រកាសសម្ដែងថាបុគ្គលនឹងឯងគឺបានទៅជាកើតមកជាមនុស្សមកវិញទៀតទៅណាហ្នឹងហើយនឹងចំពោះសិល5ណានេះខ្ញុំណាស់អាត្មាភាពក៏ត្រួតទេហើយសិល8គឺញាតិញោមទាំងអស់គ្នាណាទី1គឺ
បាណាការសម្លាប់មិនសម្លាប់សត្វទី2អតនីគាមិនទៅរួចទ្របអ្នកដតីទី3អ5អ5នេះមិនសែបនៅមេធនធម៌ប្រពន្ធខ្លួនឯងក៏ដោយអីក៏ដោយក៏មិនអាចសែបទៅពេលធនធម៌ដែរតែមួយថ្ងៃនឹងទេទី4មុសាកុំនិយាយកុហកទី5សុរាកុំផឹកនៅទឹកសឹកសង្វឹងទី6ណាទី6វិខាកុំបរិភោគនៅអាហារខុសចាប់ពីថ្ងៃត្រង់ថ្ងៃជ្រេរហូតដល់ថ្ងៃរហូតទៅដល់ថ្ងៃដែលមិនទាន់រះហ្នឹងមិនអាចបរិភោគបានទេណាញាតិញោមប្រុសស្រីហើយទី7ទី7ហ្នឹងសិក្ខាបទវិ2វាជាប់គ្នាប៉ុន្តែនៅក្នុងសិល5ហ្នឹងឯងវាមានតែមួយអសិល8ហ្នឹងឯងវាមានតែមួយទេអញ្ចឹងញាតិញោមប្រុសស្រីគឺមាលាកន្ធមិលេបណ្ឌធារណមន្តនវិភូសនាតហានាវេរមណីមានន័យថារួមច្រៀងប្រគំមើលនៅតន្ត្រីអានឹងឯនឹងលៀបម្សៅលៀបក្រែមលៀបអីហ្នឹងអានឹងគឺក៏អត់បានដែរនៅក្នុងមួយថ្ងៃហ្នឹងទី6អតិសំទុះទី7ទី8គឺអាសនាសនៈគឺណាអាសនាសនៈដល់ខ្ពស់ហួសប្រមាណនឹងអាសនៈអាសនៈដល់ប្រសើរហួសប្រមាណនឹងឯងលើសពីកន្លះម៉ែត្រទៅដល់ប្រសើរនឹងឯងគឺអាសនៈដែលដល់ប្រសើរនឹងអាសនៈដល់ប្រសើរនឹងគឺมันអាចអង្គុយលើបានដែរណាអាសនៈដល់ប្រសើរនឹងគឺលើកសម្ដៅយកអាសនៈដែលគេធ្វើអំពីរូបចម្លាក់ឈើរូបចម្លាក់លោកចម្លាក់កាយសាហាវអីជាដើមអានឹងมันអាចអង្គុយបានទេណាញាតិញោមប្រុសស្រីប្រកាសណាកូនចាស់ឲ្យបានយល់ឲ្យបានជ្រាបប៉ុណ្ណឹងហ្នឹងហើយហើយបើសិនបើញាតិញោមទាំងអស់គ្នាបានរក្សាសិលបានរក្សានៅឧបោសថសិលហឹងហើយតាំងទៅញាតិញោមណាក៏បានសេចក្តីសុខណាក៏បានសេចក្តីសុខបានសេចក្តីចម្រើនហើយអត់មានទៅបញ្ហាអីនោះទេឲ្យតែញាតិញោមប្រុសស្រីប្រកាសណាកូនចាស់ទាំងអស់ព្រះអង្គទាំងអស់គ្នានឹងឯងបានរក្សាសិលល្អជាប់ប្រប្រីទៀតកូនណាហ្នឹងហើយនឹងប្រប៉ុណ្ណឹងញាតិញោមប្រុសស្រីអាចតំណាក់អាចខលមកបានទៀតហ្នឹងហើយខ្ញុំណាស់ស្មារតីភាពនឹងបើកប្រព័ន្ធទូរស័ព្ទដើម្បីឲ្យញាតិញោមប្រុសស្រីប្រកាសណាកូនចាស់ខលមកចូលរួមនៅក្នុងកម្មវិធីនីតិអប់រំក្រៅមលុបវធននេះបានទៀតហ្នឹងហើយខ្ញុំកណាស់ស្មារតីភាពចាំទទួលទៀតឬមួយក៏ចូលរួមសបផ្សាយពធចូលរួមចង្ហាន់ចូលរួមប្រសងអពាតអីយ៉ាងម៉េចហ្នឹងញាតិញោមអាចតំណាក់តំណងមកបានតាមរយៈ012ណា012 32 62និង73ណាញាតិញោមប្រុសស្រីសាកសួរនៅក្នុងបទធានបទតាក់ទងជាមួយនឹងសិក្ខាបទសិល8ហ្នឹងទានសិល8និងសិល5ហ្នឹងក្រៅពីបទធានបទហ្នឹងខ្ញុំណាត់ស្មារតីភាពមិនឆ្លោយទេញាតិញោមណាបើចង់ឲ្យញាតិញោមទាំងអស់គ្នាពោលថាភ្ជាប់ជាមួយនឹងថ្ងៃនេះជាថ្ងៃឧបោសថសិលផងទានហ្នឹងហើយញាតិញោមអាចខលមកចូលរួមបានពើ012 32 62និង73ទានកូណាឥឡូវមានញាតិញោមបាត់ខលមកចូលរួមឲ្យអនុញ្ញាតទទួលគាត់ទានហេឡូពីកម្មវិធីសូមចម្រើនពរសូមចម្រើនពរបើពុតបរស័ទមកពីខាងណាមានឈ្មោះអីណាបើហើយមានអីសាកសួរឬក៏ចូលរួមអីយ៉ាងណាសូមអញ្ជើញណាញោមកណ្ណាទៀតជាស្រ័យណាស់ញាតិញោមប្រុសស្រីខ្ញុំណាស់ថាភាពដូចញាតិញោមយ៉ាងម៉េចទៅទៀតនឹងជាស្រ័យផងណាស់ក៏ញាតិញោមប្រុសស្រីជាលក្ខណៈអាត្មាភាពមិនចង់យ៉ាងម៉េចទេប៉ុន្តែញាតិញោមទាំងអស់គ្នានៅតែជាលក្ខណៈតែជ្រះថ្លាដល់ក្រៃលែងទៀតណាបានញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្រទៀតណាបានញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្របដិបត្តិនៅពធទៀតនឹង
ហ្នឹងហើយដូចខ្ញុំណាស់អាភិប្រកាសសម្ដែងអញ្ចឹងញាតិញោមទាំងអស់គ្នាពៀនហ្នឹងហើយញាតិញោមគាត់បានពោលប្រកាសសម្ដែងតាក់ទងថាយ៉ាងម៉េចទៅទៀតហ្នឹងហើយញាតិញោមអាចបន្តការចូលរួមទៀតបានណាទៀតហ្នឹងហើយញាតិញោមអាចចូលរួមសាកសួរអីយ៉ាងណាហ្នឹងញាតិញោមអាចខលមកបានទៀត012ទៀត32 62និង73ណាញាតិញោមប្រុសស្រីចូលរួមតាក់ទងជាមួយនឹងប្រធានបទណាហ្នឹងហើយប្រធានបទតាក់ទងជាមួយនឹងហ្នឹងហើយប្រធានបទតាក់ទងជាមួយនឹងសិល8ហ្នឹងទៀតហ្នឹងហើយ Hello ពីកម្មវិធីសូមចម្រើនពរអឡូសូមចម្រើនពរកូនណាទៀតហ្នឹងហើយអឡូសូមចម្រើនពរហ្នឹងហើយជាញោមអញ្ជើញអញ្ជើញញ៉ៃញោមអញ្ជើញមានប្រសាសន៍ទៀតបើសើចអញ្ជើញអញ្ជើញមានប្រសាសន៍ណាញោមញោមហ្នឹងហើយហ្នឹងហើយញាតិញោមប្រុសស្រីញាតិញោមទាំងអស់គ្នាចូលចិត្តហ្នឹងហើយបានសិក្សារៀនសូត្របដិបត្តិនៅព្រះធម៌អប់រំចិត្តនៅព្រះធម៌នឹងឯងជាលក្ខណៈមួយបានជាការល្អប្រពៃទៀតណាហ្នឹងហើយជាការល្អប្រពៃបើសិនបាញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្របដិបត្តិនៅព្រះធម៌នឹងឯងអប់រំសន្តានចិត្តរបស់យើងនឹងឯងគឺការល្អប្រពៃណាទៀតគណៈជាការល្អប្រពៃហ្នឹងហើយហ្នឹងហើយញាតិញោមអាចបន្តហ្នឹងហើយទៅណាទៀតហ្នឹងហើយ Hello ពីកັບហ្នឹងហើយសូមសញ្ញោទៀតហ្នឹងហើយហ្នឹងហើយញាតិញោមប្រុសស្រីបកណាគុណចាស់បានសិក្សារៀនសូត្របដិបត្តិនៅព្រះធម៌អប់រំចិត្តសន្តានចិត្តរបស់យើងនឹងឯងទៅជាលក្ខណៈមួយបាននៅក្នុងព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងទៀតហ្នឹងហើយនៅក្នុងពេលវេលាកាសនេះខ្ញុំបកណាអាត្មាភាពចង់ឲ្យញាតិញោមទាំងអស់គ្នាណាហើយហ្នឹងហើយហើយលោកម្ចាស់បានឲ្យខ្ញុំណាត់មកភាពប្រកាសឈ្មោះបន្តបានប្រកាសផងទៀតហ្នឹងហើយញោមញោមគាត់ចូលរួមគាត់ចូលរួមបន្តបានប្រកាសឈ្មោះផងទៀតហ្នឹងហើយហ្នឹងហើយញាតិញោមប្រុសស្រីបកណាគុណចាស់បានសិក្សារៀនសូត្របដិបត្តិនៅព្រះធម៌អប់រំសន្តានចិត្តរបស់យើងនឹងឯងទៅជាលក្ខណៈដែលល្អប្រពៃទៀតល្អប្រពៃកាលណាដែលយើងបានបំពេញតួនាទីជាកុលបុត្រកុលធីតានៅក្នុងព្រះធម៌ព្រះវិន័យហ្នឹងហើយញោមដែលគាត់ហ្នឹងហើយញោមស្រីហ្នឹងហើយដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងណាញាតិញោមប្រុសស្រីបកណាគុណចាស់បានសិក្សារៀនសូត្រហើយញោមដែលគាត់ពោលថាខ្ញុំកណាឲ្យថោកមិញអធិស្ឋានណា0លេខគាត់ញាតិញោមអាចខលទៅគាត់បានណា012 9090 67 57នឹងលេខញោមស្រីមិញហ្នឹងគាត់ពោលថាថោកទៀតហ្នឹងហើយអធិស្ឋានហ្នឹងញាតិញោមប្រុសស្រីខ្ញុំកណាថាភាពមិនថាយ៉ាងម៉េចទេទៀតហ្នឹងហើយញាតិញោមអាចខលទៅគាត់បានណាសួរថាហេតុអីបានញោមគាត់និយាយអញ្ចឹងហើយយ៉ាងម៉េចហ្នឹងញាតិញោមអាចទំនាក់ទំនងទៅលេខគាត់បានគឺ012ណា90 67 57ទៀតហ្នឹងហើយហ្នឹងហើយញាតិញោមអាចទំនាក់ទំនងទៅទៀតនឹងឲ្យដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទៀតនឹងឲ្យកាលណាដែលយើងបានសិក្សារៀនសូត្របដិបត្តិនៅព្រះធម៌អប់រំសន្តានចិត្តរបស់យើងនឹងឯងជាលក្ខណៈមួយថាបានសេចក្តីសុខទៀតគឺណាបានសេចក្តីសុខទៀត
នឹងឯនៅពេលដែលយើងបំពេញទួនាទីជាកុលបុត្រកុលធីតាគឺណាជាកុលបុត្រកុលធីតាដើម្បីជាការអប់រំសន្តានចិត្តរបស់យើងនឹងឯងបានទៅសេចក្តីសុខសេចក្តីចម្រើនទៀតនឹងញាតិញោមអាចខលទៅទៀតនឹងឥឡូវឬមួយក៏ខលទៅចាស់ក៏បានដែរទៀត090នឹងឯងសុំទោស069 9095 25 25ណាញាតិញោមប្រុសស្រីបងចូលរួមសបផ្សាយពធចូលរួមត្រត្រង់នៅព្រះពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធអីហ្នឹងគឺញាតិញោមអាចតំណាក់តំណងទៅបានទានដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទៀតណាបានញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្របដិបត្តិនៅពធអប់រំសន្តានចិត្តរបស់យើងនឹងឯងជាការល្អប្របីកាលណាដែលយើងបានបំពេញតួនាទីជាកុលបុត្រកុលធីតាទៀតកាលណាជាកុលបុត្រកុលធីតានឹងញាតិញោមអាចញោមចាំក្រៅមកញោមអាចខលមកបានណាញាតិញោមណាចាំឬមួយក៏ញោមចង់តែនិយាយចូលក្នុងប៉ុស្តិ៍ដើម្បីផ្ចាញ់ចារខ្ញុំកាលណាទេក៏នឹងញោមអាចចប់កម្មវិធីញោមអាចខលមកបានណាញាតិញោមណារឿងតាក់ទងជាមួយនឹងអីយ៉ាងម៉េចញោមទេឌីលអាត្មាយ៉ាងម៉េចអាត្មាដូចអត់មានអីត្រូវតែដៀលតាក់ទងជាមួយហើយដូចថាដោយលោកចាស់លើកពីម្សិលមិញមកអញ្ចឹងញាតិញោមណាម្សិលមិញរឿងគាត់ថាលើកអត់ទូរស័ព្ទញាតិញោមប្រុសស្រីពោថាញោមខលមកនៅតែជេរនៅតែថាឲ្យនៅតែអីខ្ញុំកណាអាត្មាភាពគ្រាន់តែចង់ឲ្យញាតិញោមប្រុសស្រីចូលរួមប្រធានបទហើយនឹងទេហើយញាតិញោមមកទៅថាឲ្យទៅអីនឹងញោមញាតិញោមប្រុសស្រីបើសិនបើញាតិញោមទាំងអស់គ្នានៅតែអញ្ចឹងវាតែអញ្ចឹងឯងណាញាតិញោមប្រុសស្រីទាំងអស់គ្នាវាអត់មានអីជាសារៈសំខាន់អីទេហ្នឹងហើយអត់ជាអីសារៈសំខាន់ទេហ្នឹងហើយហើយញាតិញោមប្រុសស្រីទាំងអស់គ្នានៅតែអញ្ចឹងហើយកាលណាបានរោសក្តីរោត្រូវរោខុសបានទៅហ្នឹងហើយញាតិញោមអាចមកឬមួយក៏ជួបខ្ញុំកណាថាភាពផ្ទាល់ក៏បានដែរកុំនិយាយចូលក្នុងវិជុអញ្ចឹងមិនមែនថាខ្ញុំកណាថាភាពខ្មាស់គេយ៉ាងម៉េចទេទៀតគឺណាព្រោះថាខ្ញុំកណាថាភាពវាអត់មានរឿងអីខុសអីធំដុំអត់មានរឿងអីខុសទេគ្រាន់តែអត់លើកទូរស័ព្ទញោមហ្នឹងហើយព្រោះថាញោមតេមកនឹងឯងវាខុសប្រចាក់ប្រធានបទហើយតេមកដូចញាតិញោមប្រុសស្រីមើលដូចថាមកជេរហ្នឹងហើយសិតតែយ៉ាងម៉េចចិត្តតែម៉េចហ្នឹងហើយបើសិនបាត់តាក់តងទៅហ្នឹងហើយលោកម្ចាស់ម៉ោងនៅប៉ុស97នឹងត្រូវហ្មងទៀតប៉ុសដើម7ហ្នឹងហើយប៉ុសដើម7នឹងត្រូវហ្មងត្រូវគ្នាណាស់ណាមិនមែនថាត្រូវទេព្រោះថាបាញ់គ្នាទៅវិញទៅមកថាឲ្យគ្នាទៅវិញទៅមកហ្នឹងញាតិញោមប្រុសស្រីប្រកាសណាកូនចាស់បានចូលរួមសិក្សារៀនសូត្របដិបត្តិនៅពធនឹងឯងជាការល្អប្របីទៀតហ្នឹងហើយបើសិនបាញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្របដិបត្តិនៅពធនឹងឯងជាការល្អប្របីនៅក្នុងពេលវេលាកាសនេះផងដែរណាញាតិញោមទាំងអស់គ្នាក៏បានសិក្សារៀនសូត្រនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានប្រកាសសម្ដែងឲ្យញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្របដិបត្តិនៅពធអប់រំសន្តានចិត្តរបស់យើងនឹងឯងទៅនៅក្នុងកុសលធម៌តែម្យ៉ាងបើសិនបើញាតិញោមទាំងអស់គ្នាបានហើយថ្ងៃនេះជាថ្ងៃឧបោសថញាតិញោមមានអីសាកសួរតកតងជាមួយនឹងសិលឧបោសថសិលនឹងទេបើខ្ញុំកណាអាត្មាភាពចង់ឲ្យញាតិញោមទាំងអស់គ្នាបានសិក្សារៀនសូត្របដិបត្តិនៅពធនឹងឲ្យបានច្រើនទៀតកូនណានឹងបានសិក្សារៀនសូត្រនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងឯងឲ្យបានច្រើនកាលណាដែលយើងបានសិក្សារៀនសូត្របដិបត្តិនៅពធនឹងឯងជាការល្អប្របីទៀតកាលណាជាការល្អប្របីនឹងជាការល្អប្របី
កណាញាតិញោមអាចខលបានទៀតហ្នឹងហើយតាមរយៈលេខរបស់លេខនឹងបានទៀត0ហ្នឹងហើយ0អឺ11ហ្នឹងហើយ95 95 25ណាញាតិញោមប្រុសស្រីបងហ្នឹងហើយ011 95 95 25ឬក៏លេខហ្នឹងហើយញាតិញោមប្រុសស្រីប្រកាសណាគុណចាស់បានសិក្សារៀនសូត្របដិបត្តិនៅពធអប់រំសន្តានចិត្តរបស់យើងនឹងឯងជាលក្ខណៈមួយថាបានសេចក្តីសុខសេចក្តីចម្រើនណាហ្នឹងហើយចង់ឲ្យញាតិញោមសាកសួរចូលរួមសុខសាយពធអីយ៉ាងណាចូលរួមអីយ៉ាងណាហ្នឹងញាតិញោមអាចទំនាក់ទំនងហ្នឹងហើយចូលរួមប្រសងអពាតអីយ៉ាងណាហ្នឹងញាតិញោមអាចទំនាក់ទំនងទៅលេខ069 95 95 25និង011011 95 95 25តាំងញាតិញោមប្រុសស្រីណាឬក៏តាក់តងមកចង់សាកសួរសំណួរអីយ៉ាងណាហ្នឹងញាតិញោមអាចខលមកបានទៀតនឹង012 32 62និង73សម្រាប់ឲ្យញាតិញោមប្រុសស្រីប្រកាសណាគុណចាស់គ្រប់ព្រះអង្គគ្រប់គ្នានឹងឯងបានសិក្សារៀនសូត្រណានៅក្នុងព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធនឹងរបស់ព្រះសម្មាសម្ពុទ្ធនឹងញាតិញោមអាចខលមកសាកសួរបានណាទៀតនឹងឲ្យដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងមានញាតិញោមណាចង់សាកសួរតាក់ទងជាមួយនឹងប្រធានបទគឺណាប្រតិតងជាមួយនឹងប្រធានបទនឹងឯងប្រធានបទតាក់ទងរឿងសល់នឹងទេបើបោសុទ្ធសិលមានអីឆ្ងល់អីយ៉ាងណានឹងបើពួកញាតិញោមខ្លះគាត់យល់អស់ហើយបើប៉ុន្តែបានយើងស្ដាប់ពធយកនៃយកអត្តន័យរសនៃពធនឹងបានច្រើនយ៉ាងទៅទៀតនឹងឯងញាតិញោមអាចខលមកបានណាទៀតនឹងឯងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងទៀតគឺ012 32 62និង73ទៀត012 32 62និង73សម្រាប់ឲ្យញាតិញោមប្រុសស្រីបកណាគុណចាស់គ្រប់ព្រះអង្គគ្រប់គ្នានឹងឯងបានសិក្សារៀនសូត្របដិបត្តិនៅពធនឹងឲ្យបានច្រើនណាញាតិញោមទាំងអស់គ្នាបើកាលណាដែលយើងបានយកចិត្តទុកដាក់ព្យាយាមជាការរស់នៅបច្ចុប្បន្ននឹងទៅគឺជាការល្អប្រពៃទៀតកាលណាជាការល្អប្រពៃបានអប់រំសន្តានចិត្តរបស់យើងឯងឈ្មោះទៅរកកុសលធម៌តែម្យ៉ាងកណាឈ្មោះទៅរកកុសលធម៌តែម្យ៉ាងកណាហ្នឹងហើយញាតិញោមមានញាតិញោមណាខលមកចូលរួមទេព្រោះដូចខ្ញុំណាស្មារតីប្រកាសអញ្ចឹងទៀតហ្នឹងហើយក្នុងបន្ទប់ផ្សាយតឯងហ្នឹងហើយញាតិញោមប្រុសស្រីក៏បានសិក្សារៀនសូត្របដិបត្តិនៅពធហ្នឹងទៅជាការល្អប្រពៃហើយទៀតឥឡូវមានញាតិញោមគាត់ខលមកចូលរួមហើយញាតិញោមណាសូមគុំនេះអីណាហ្នឹងហើយ Hello ពីកម្មវិធីសូមចម្រើនពរពុទ្ធបរិស័ទមកពីខាងណាបើហើយមានអីចូលរួមអីយ៉ាងណាសូមអញ្ជើញណាបបសាធុកអអបគុណណាបបមានតែប៉ុណ្្នឹងទេញោមណោះបបចម្រើនពលាបបនឹងអរគុណច្រើនណាហ្នឹងហើយញោមគាត់បានចូលរួមសាកសួរទៀតហ្នឹងហើយ
បានសាកសួរតាក់ទងជាមួយប្រធានបទណាហ្នឹងហើយនៅក្នុងវិន័យគឺអត់មានទេទៀតណាញាតិញោមប្រុសស្រីបើទោះជាក៏ប៉ុតទៅនៅក្នុងវិន័យញាតិញោមខ្លះគាត់ពោលថាអាពាធអីឆាន់បានបរិភោគបានគឺអត់ទេណាញាតិញោមប្រុសស្រីបើសូម្បីតែព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គបានប្រកាសសម្ដែងឲ្យជាលក្ខណៈថាស៊ូដាក់ជីវិតកុំឲ្យដាច់សិលគឺអត់មាននៅក្នុងកន្លែងណាទេញាតិញោមប្រុសស្រីណាពោលអត់មានទេនឹងអត់មានទេណាញាតិញោមប្រុសស្រីនឹងព្រោះថានៅក្នុងសិក្ខាបទនឹងជាអចិត្តកៈណាជាអចិត្តកៈទោះជាអត់ចិត្តក៏ត្រូវដែរសិក្ខាបទវិការលភោជនានឹងញាតិញោមប្រុសស្រីក៏វិការលភោជនានឹងឯងទោះជាហ្នឹងក៏អត់នេះដែរហ្នឹងហើយអញ្ចឹងបានថាឲ្យញាតិញោមប្រុសស្រីកណាកុនចាស់នឹងឯងបានសិក្សារៀនសូត្រណាក៏សិក្សារៀនសូត្របដិបត្តិនៅព្រះធម៌ឲ្យបានច្រើនអញ្ចឹងទៅជាការលក្ខណៈប៉ុន្តែសិក្ខាបទនឹងញាតិញោមប្រុសស្រីណាខ្ញុំណាស់ថាភាពប្រកាសឲ្យប្រកាសទៀតគឺទោះជាអាពាធក្តោយឈឺក្តោយក៏មិនអាចបរិភោគបានដែរប៉ុន្តែយើងទាំងអស់គ្នានឹងនៅតែប៉ុន្តែខ្ញុំណាស់ថាភាពនៅតែសម្ដែងប្រកាសសម្ដែងថាសិក្ខាបទនឹងជាអចិត្តកៈមិនអាចលើកលែងបានទេណាញាតិញោមប្រុសស្រីអត់មានកន្លែងណាទៅប្រកាសសម្ដែងថាឲ្យឆាន់បានអីបាននោះទេអត់មានទេណាញាតិញោមប្រុសស្រីអត់មានទេបាទញាតិញោមអាចបន្តការចូលរួមទៀតបានបើ012 32 62និង73ទៀតដោយសម្ដីជ្រះថ្លាដល់ក្រៃលែងទៀតណាដោយខ្ញុំបកដតយោនារាចាំទទួលបានសិក្សារៀនសូត្រសិក្សារៀនសូត្រនៅក្នុងព្រះធម៌ព្រះវិន័យនឹងទៀតនឹងញាតិញោមទាំងអស់គ្នាបងឲ្យស្ដីញាតិញោមអាចបន្តការចូលរួមទៀតបានណាទៀតកណា012 32 62និង73ហ្នឹងហើយសួរញោមចឹងទៅល្អទៀតហ្នឹងជាការល្អប្របីទៀតណាជាការល្អហ្នឹងហើយហេឡូពីកម្មវិធីសុំចម្រើនពរមានអីប្រសាក់ប្រសង់ទៀតណាហើយពុទ្ធបរិស័ទមកពីខាងណាមានឈ្មោះអីណាចង់បើហើយមានអីសាកសួរយ៉ាងណាសូមអញ្ជើញណាបើហើយយ៉ាងម៉េចវិញខ្ញុំមកសួរមកអញ្ជើញមកណាបើតែប៉ុណ្្នឹងទេខ្ញុំណាពើចម្រើនពើលៀនហ្នឹងហើយហេឡូសូមចម្រើនពើខ្ញុំពើចម្រើនពើពុតបោះសាត់មកពីខាងណាមានឈ្មោះអីណាពើហើយមានអីសាកសួរយ៉ាងណាសូមអញ្ជើញណាតែប៉ុណ្្នឹងទេខ្ញុំណោះពើអញ្ចឹងចម្រើនពរលៀនណាអស់ពើហ្នឹងហ្នឹងហើយខ្ញុំ